កូរ៉េខាងជើងបាញ់មីស៊ីលប្លង់ពីរគ្រាប់បន្ថែមទៀតដើម្បីឆ្លើយតបសមយុទ្ធដែនអាកាសកូរ៉េខាងត្បូងអាមេរិកនិងជប៉ុនទីក្រុងសេអ៊ូលបានអះអាងថាកូរ៉េខាងជើងបានបាញ់មីស៊ីលរយៈចម្ងាយខ្លីចំនួន2គ្រាប់នៅថ្ងៃច័ន្ទទី20ខែកុម្ភៈនេះជាការបាញ់បង្ហោះលើកទី2របស់ក្រុងព្យុងយ៉ាងក្នុងរយៈពេល48ម៉ោងខណៈប្អូនស្រីដ៏មានឥទ្ធិពលរបស់លោកគីមចុងអ៊ុនបានព្រមានពីការប្រែក្លាយតំបន់ប៉ាស៊ីហ្វិកឲ្យទៅជាកន្លែងសម្រាប់ការសាកល្បងអាវុធយោធាកូរ៉េខាងត្បូងបង្ហាញថាពួកគេបានរកឃើញការបាញ់បង្ហោះមីស៊ីលប្លង់រយៈចម្ងាយខ្លី2គ្រាប់ដែលបាញ់ចេញពីតំបន់សុកឈុនក្នុងខេត្តសាវភីយ៉ុងកានចន្លោះពីម៉ោង7ព្រឹកដល់ម៉ោង7:11នាទីព្រឹកម៉ោងក្នុងប្រទេសកូរ៉េស្របពេលដែលទីក្រុងតូក្យូក៏បានបញ្ជាក់ពីការបាញ់បង្ហោះនេះផងដែរដោយការិយាល័យនាយករដ្ឋមន្ត្រីបានព្រមានថាកូរ៉េខាងជើងបានបាញ់បង្ហោះមីស៊ីលប្លង់ហើយឆ្មាំសមុទ្របានចេញការជូនដំណឹងអំពីការបាញ់មីស៊ីលជាច្រើនកូរ៉េខាងជើងបានចេញសេចក្តីថ្លែងការណ៍ភ្លាមៗបញ្ជាក់ថាខ្លួនបានបាញ់មីស៊ីល2គ្រាប់ដោយប្រើឧបករណ៍បាញ់គ្រាប់រ៉ុកកែត600មីលីម៉ែត្រចូលទៅក្នុងសមុទ្រខាងកើតដោយសម្ដៅទៅលើដែនទឹកដែលគេស្គាល់ថាជាសមុទ្រជប៉ុនការបាញ់បង្ហោះនេះកើតឡើងតិចជាង48ម៉ោងបន្ទាប់ពីទីក្រុងព្យុងយ៉ាងបានធ្វើសមយុទ្ធដ៏គួរឲ្យភ្ញាក់ផ្អើលដោយបានបាញ់មីស៊ីលប្លង់អន្តរទ្វីប ICBM កាលពីថ្ងៃសៅរ៍ទីក្រុងព្យុងយ៉ាងបានចាត់ទុកសមយុទ្ធនោះថាបានបង្ហាញពីសមត្ថភាពរបស់កូរ៉េខាងជើងក្នុងការអនុវត្តការវាយបកនុយក្លេអ៊ែរដ៏ធ្ងន់ធ្ងរជប៉ុនបានបញ្ជាក់ថាមីស៊ីល ICBM កាលពីថ្ងៃសៅរ៍បានហោះហើររយៈពេល66នាទីហើយបានធ្លាក់នៅក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខ EEZ របស់ខ្លួនជាការឆ្លើយតបទីក្រុងសេអ៊ូលនិងវ៉ាស៊ីនតោនបានធ្វើសមយុទ្ធដែនអាកាសរួមគ្នាកាលពីថ្ងៃអាទិត្យទី19ខែកុម្ភៈដោយមានយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រនិងយន្តហោះចម្បាំងបំបាំងកាយអគ្គសេនាធិការចម្រុះរបស់កូរ៉េខាងត្បូងបានបង្ហាញថាសមយុទ្ធនេះចូលរួមដោយយន្តហោះចម្បាំង F-35A, F-15K និង F-16 របស់កូរ៉េខាងត្បូងបានអមដំណើរយន្តហោះទម្លាក់គ្រាប់បែក B-1B របស់អាមេរិកបង្ហាញពីសមត្ថភាពការពារនិងជំហរត្រៀមលក្ខណៈដ៏លើសលប់របស់សម្ព័ន្ធមិត្តទាំងពីរយោធាកូរ៉េខាងត្បូងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសមយុទ្ធនេះបានពង្រឹងសមត្ថភាពប្រតិបត្តិការរួមគ្នានិងបានបញ្ជាក់ពីការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះការការពារឧបទ្វីបកូរ៉េនិងការអនុវត្តការទប់ស្កាត់បន្ថែមទៀតទន្ទឹមនឹងនេះក្រសួងការពារជាតិជប៉ុនបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រទេសជប៉ុនបានហោះហើរយន្តហោះ F-15 លើសមុទ្រជប៉ុនជាមួយនឹងយន្តហោះទម្លាក់គ្រាប់បែក B-1 និង F-16 របស់កងកម្លាំងប្រដាប់អាវុធសហរដ្ឋអាមេរិកនៅក្នុងសមយុទ្ធយុទ្ធសាស្ត្រក្រសួងបានបន្ថែមថាសមយុទ្ធទ្វេភាគីនេះបញ្ជាក់ឡើងវិញនៅឆន្ទៈដ៏រឹងមាំរវាងជប៉ុននិងសហរដ្ឋអាមេរិកក្នុងការឆ្លើយតបទៅនឹងស្ថានភាពណាមួយការត្រៀមខ្លួនរបស់កងកម្លាំងស្វ័យការពាររបស់ជប៉ុននិងកងកម្លាំងប្រដាប់អាវុធសហរដ្ឋអាមេរិកនឹងពង្រឹងបន្ថែមទៀតនៅសមត្ថភាពរារាំងនិងការឆ្លើយតបរបស់សម្ព័ន្ធភាពជប៉ុននិងអាមេរិកនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយនៅព្រឹកថ្ងៃច័ន្ទប្អូនស្រីរបស់មេដឹកនាំកូរ៉េខាងជើងគឺលោកស្រីគីមយូជុងបានព្រមានថាទីក្រុងព្យុងយ៉ាងនឹងបន្តចាត់វិធានការឆ្លើយតបទៅនឹងការគម្រាមកំហែងណាមួយលោកស្រីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ដែលធ្វើឡើងដោយទីភ្នាក់ងារព័ត៌មានផ្លូវការ KCNA ថាភាពញឹកញាប់នៃការប្រើប្រាស់មហាសមុទ្រប៉ាស៊ីហ្វិកជាកន្លែងដើម្បីសាកល្បងអាវុធរបស់យើងគឺអាស្រ័យលើចរិតលក្ខណៈនិងសកម្មភាពរបស់កងកម្លាំងសហរដ្ឋអាមេរិកលើពីនោះប្អូនស្រីដ៏មានឥទ្ធិពលរូបនេះបានរិះគន់សហរដ្ឋអាមេរិកចំពោះការព្យាយាមបង្វែរក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៅជាអ្វីដែលលោកស្រីហៅថាជាឧបករណ៍សម្រាប់គោលនយោបាយអរិភាពដ៏អាក្រក់របស់ទីក្រុងវ៉ាស៊ីនតោនចំពោះទីក្រុងព្យុងយ៉ាងលោកស្រីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាខ្ញុំព្រមានថាយើងនឹងឃ្លាំមើលរាល់ចលនារបស់សត្រូវហើយចាត់វិធានការឆ្លើយតបនិងខ្លាំងក្លានិងលើសលប់ប្រឆាំងនឹងរាល់សកម្មភាពរបស់វាដែលជាអរិភាពចំពោះយើងកូរ៉េខាងជើងបានកោតសរសើរទាហានសម្រាប់ការអនុវត្តសមយុទ្ធបាញ់បង្ហោះភ្លាមៗនៅថ្ងៃសៅរ៍ប៉ុន្តែអ្នកវិភាគកូរ៉េខាងត្បូងបានចង្អុលបង្ហាញថាវាមានរយៈពេល9ម៉ោងរវាងការបញ្ជាឲ្យប្រតិបត្តិការនិងការបាញ់បង្ហោះដូច្នេះវាមិនមែនជាប្រតិបត្តិការលឿនពិសេសអ្វីនោះទេលោកស្រីគីមយូជុងបានច្រានចោលការរិះគន់បែបនេះថាជាការលើកឡើងបែបនោះគឺជាការមើលស្រាលចំពោះការត្រៀមខ្លួនរបស់កងកម្លាំងមីស៊ីលកូរ៉េខាងជើងទីក្រុងព្យុងយ៉ាងបានព្រមានកាលពីស
ប្តាហ៍មុនអំពីការឆ្លើយតបដ៏ខ្លាំងក្លាដែលមិនធ្លាប់មានពីមុនមកចំពោះសមយុទ្ធនាពេលខាងមុខដែលខ្លួនពិពណ៌នាថាជាការត្រៀមលក្ខណៈសម្រាប់សង្គ្រាមនិងស្ដីបន្ទោសចំពោះស្ថានភាពសន្តិសុខដែលកាន់តែយ៉ាប់យ៉ឺននៅលើឧបទ្វីបកូរ៉េទំនាក់ទំនងរវាងបងប្អូនកូរ៉េទាំងពីរគឺស្ថិតនៅចំណុចទាបបំផុតមួយក្នុងរយៈពេលប៉ុន្មានឆ្នាំមកនេះបន្ទាប់ពីកូរ៉េខាងជើងបានប្រកាសថាខ្លួនជារដ្ឋនុយក្លេអ៊ែរមិនអាចត្រឡប់វិញបានហើយលោកគីមចុងអ៊ុនបានអំពាវនាវឲ្យមានការកើនឡើងនីតិសន្ធិក្នុងការផលិតអាវុធរួមទាំងអាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រផងដែរគូរំលឹកថាកាលពីឆ្នាំមុនប្រទេសកូរ៉េខាងជើងប្រដាប់ដោយអាវុធនុយក្លេអ៊ែរបានបាញ់សាកល្បងមីស៊ីលជាច្រើនដែលមិនធ្លាប់មានពីមុនមករួមទាំង ICBM ដែលមានសមត្ថភាពវាយប្រហារគ្រប់ទីកន្លែងក្នុងសហរដ្ឋអាមេរិកខណៈពេលដែលបន្តការត្រៀមរៀបចំសម្រាប់ការសាកល្បងនុយក្លេអ៊ែរលើកដំបូងរបស់ខ្លួនចាប់តាំងពីឆ្នាំ2017ជុំវិញបញ្ហានេះរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកផាជីនបានលើកឡើងថាការបាញ់បង្ហោះកាលពីថ្ងៃសៅរ៍បានបង្ហាញយ៉ាងច្បាស់ពីចេតនារបស់កូរ៉េខាងជើងដើម្បីធ្វើការញុះញង់បន្ថែមលោកផាបានប្រាប់សន្និសីទសន្តិសុខទីក្រុងមូនីកកាលពីថ្ងៃសៅរ៍ថាប្រសិនបើកូរ៉េខាងជើងធ្វើការសាកល្បងនុយក្លេអ៊ែរលើកទី7ដែលអាចកើតឡើងនៅពេលណាក៏បាននោះវានឹងជាការផ្លាស់ប្តូរស្ថានភាពនាពេលបច្ចុប្បន្នក្នុងន័យថាកូរ៉េខាងជើងអាចអភិវឌ្ឍនិងដាក់ពង្រាយមីស៊ីលនុយក្លេអ៊ែរយុទ្ធសាស្ត្រ